អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូលោកអង្គញាឌួងឆាយដាច់ចិត្តនិយាយបែបនេះទៅកាន់ភរិយាដែលពិតជាស្មានមិនដល់ចាថាតើលោកអង្គញាឌួងឆាយបានមានប្រសាសន៍បែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារឿងរ៉ាវដល់កក្រើកបណ្ដាញសង្គម រឿងដែលលោកអុកញ៉ាឌួងឆាយលែងលះគ្នាជាមួយនឹងលោកជំទាវដេតម៉ាលីណាធ្វើឲ្យមហាជនភ្ញាក់ផ្អើលនិងមិនចង់ឲ្យពួកគាត់ទាំងពីរនាក់បែកគ្នានោះឡើយយ៉ាងណាមិញមហាជនចង់ដឹងអំពីមូលហេតុនៃការបែកបាក់គ្រួសាររបស់លោកជំទាវនិងលោកអុកញ៉ាប៉ុន្តែរឿងផ្ទៃក្នុងក្នុងគ្រួសារមិនអាចបង្ហើបប្រាប់ឲ្យគេដឹងឡើយប៉ុន្តែជាក់ស្ដែងនាថ្ងៃទី 15 ខែមករាឆ្នាំ2026នេះលោកអុកញ៉ាឌួងឆាយហាក់បីដូចជាបង្ហើបអំពីរឿងរ៉ាវដែលបែកគ្នាហើយក៏និយាយទៅកាន់ភរិយាដែរថាខ្ញុំដឹងថាអ្នកពិបាកចិត្តប៉ុន្តែគួរចំណាយពេលមើលថែនិងផ្ដល់ភាពកក់ក្ដៅឲ្យកូនៗឲ្យបានច្រើនទៅល្អមិនមែនដើរហើរផឹកស៊ីជប់លៀងកម្មវិធីសប្បាយរាល់ថ្ងៃនោះទេ កូនកូនត្រូវការភាពកក់ក្ដៅពីយើងអ្វីដែលខ្ញុំធ្វើទាំងអស់គឺដើម្បីចង់ឲ្យអ្នកល្អបែរជាអ្នកចោទខ្ញុំថាស្ដីឲ្យអ្នកខ្ញុំពិតជាអស់កម្លាំងណាស់ចានេះគឺជាសារមួយឃ្លាពីសំណាក់លោកអុកញ៉ាឌួងឆាយដែលបង្ហាញឲ្យឃើញអំពីមូលហេតុខ្លះៗនៃការបែកបាក់គ្នារបស់គ្រួសារលោកអុកញ៉ាអត្តន័យនេះបងប្អូនអាចកាត់នៃយល់ហើយថាជារឿងអ្វីនោះ ទោះជាយ៉ាងនេះក្តីយ៉ាងណាមិញក៏សូមឲ្យគ្រួសាររបស់គាត់ត្រូវគ្នាវិញដើម្បីកូនកូននៅជុំប៉ាជុំម៉ាក់ទើបមានសេចក្តីសុខពិតប្រាកដចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងអនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម្ដាយចិត្តខ្មៅ ឲ្យនាងផឹកស្រាតាំងពីអាយុមួយខួបរហូតដល់អាយុ13ឆ្នាំនាងញៀនស្រាអត់មិនបានហើយបណ្ដាលឲ្យមិត្តរបស់គាត់រំលោភទានយោងតាមទំព័រ Facebook របស់អ្នកស្រីសុមាលីបានឲ្យដឹងថាកោតក្នុងផ្ទៃម្ដាយមានគំនុំម្ដាយមិនចង់ឲ្យរស់ទេម្ដាយតែងតែទុកចោលនៅផ្ទះតាមវាលស្រែទុកឲ្យស្រមោចក្រហមរោមដំបៅពេញខ្លួនបំណងមិនចង់ឲ្យរស់ តែនាងនៅតែអាចរស់បានអាយុជិត1ខួបម្ដាយឲ្យញ៉ាំស្រាសរហូតញៀនដល់សពថ្ងៃនេះរៀងរាល់ព្រឹកមកបួនទៀបភ្លឺម្ដាយនឹងកូនតែងតែងើបដឹកដៃគ្នាទៅផឹកស្រានាងតូចស្រវឹងស្រារៀងរាល់ថ្ងៃពេលខ្លះផឹករហូតដល់សន្លប់ត្រូវអ្នកជិតខាងយកទៅពេទ្យសង្គ្រោះបន្ទាន់ពេលនេះនាងញៀនស្រាអត់ស្រាមិនបាននាងប្រាប់ខ្ញុំថាអត់បាយបានតែមិនអាចអត់ស្រាបានទេហឹមពិតជាសង្វេគពេកហើយ តើមានម៉ាយពុកប៉ុន្មានអ្នកទៀតដូចពួកគាត់កូនកូនគ្មានភាពកក់ក្ដៅកូនបងបន្ទាប់អាយុ13ឆ្នាំដោយសារការផឹកស៊ីរបស់គាត់ធ្វើឲ្យកូនស្រីគាត់ត្រូវមិត្តគាត់រំលោភខូចអនាគតខ្ញុំនឹងផុសវីដេអូបន្តព្រោះថារឿងនេះពិតជាសង្វេគសម្រាប់ក្មេងៗជាពិសេសកូនកូនដែលមានម៉ាយពុកមិនចេះស្រឡាញ់ចាពិតជាគួរឲ្យអាណិតមែនក្មេងស្រីត្រូវបានម្ដាយឲ្យចេះផឹកស្រាតាំងពីអាយុ1ខួបរហូតដល់ពេលនេះ គឺគេញៀនស្រាអត់ស្រាមិនបានឡើយតាំងតែពីតូចមកម្ដាយរបស់គេមិនស្រឡាញ់គេបន្តិចនោះឡើយទុកចោលឲ្យនៅផ្ទះម្នាក់ឯងតាមវាលស្រែទុកឲ្យស្រមោចក្រហមរោមខាំទៀននេះគឺជាជីវិតដ៏លំបាកវេទនាមែនទែនបើមិនស្រឡាញ់គ្នាបង្កើតគ្នាមកធ្វើអ្វីបំផ្លាញអនាគតនិងសុខភាពរបស់គេដោយសារការផឹកស៊ីមិត្តភក្តិរបស់គាត់រំលោភកូនស្រីរបស់ខ្លួនទៀន កាន់តែធ្វើឲ្យគ្នាខូចអនាគតខ្លាំងឃើញហើយមិនអាណិតមិនបានចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា